បាទសូមគោរពនិងជម្រាបសួរបងប្អូនពុកម៉ែសូមស្វាគមន៍មកកាន់ Channel អៀងសរិនហើយថ្ងៃនេះគឺខ្ញុំមានវីដេអូមួយចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នាគ្រាន់តែថាវីដេអូនេះរៀងប្លែកបន្តិចវីដេអូនេះខ្ញុំប្រាប់ពីរបៀប verify ជាមួយនឹងអត្តសញ្ញាណប័ណ្ណដែលយើង verify ទៅនឹងនៅក្នុង Appson ហើយ Appson អីគេ Appson គឺជា Appson ដែលដាក់លុយដែលយើងរកបានពី YouTube អ្នកដែលបាន verify ជាមួយនឹងអត្តសញ្ញាណប័ណ្ណនោះសិតសឹងតែអ្នកដែលបានគ្រប់គោលការណ៍ហើយបើអ្នកអត់តង់គ្រប់គោលការណ៍អត់គ្រប់ចំនួន10ដុល្លារទេក៏មិនអាច verify ជាមួយនឹងអត្តសញ្ញាណប័ណ្ណបានដែរលុះត្រាតែយើងគ្រប់10ដុល្លារនៅក្នុង Appson ហ្នឹងទើបគេឲ្យយើង verify ជាមួយនឹងអត្តសញ្ញាណប័ណ្ណហើយមានបងប្អូនខ្លះគាត់មានចម្ងល់សួរថាបងតើមានអ្វីខ្លះដែលយើងអាច verify បានខ្ញុំអត់មានអត្តសញ្ញាណប័ណ្ណទេតែខ្ញុំមាន passport តើអាចបានអត់បានគឺអាច verify ជាមួយនឹង passport បានណាអូចុះបើអត់មាន passport អត់មានអត្តសញ្ញាណប័ណ្ណតើយើងធ្វើយ៉ាងម៉េចណាឧទាហរណ៍ថាអត្តសញ្ញាណប័ណ្ណនេះជ្រុះបាត់ឬក៏ passport អញ្ចឹងទៅបងប្អូនអាចយកជាមួយនឹងប័ណ្ណបើកបររថយន្តដូចជាប័ណ្ណបើកបរកូនឡាននេះហ្នឹងគឺបងប្អូនអាចយកទៅភ្ជាប់បានហើយណាអញ្ចឹងយើងអាចភ្ជាប់បានតែ4នោះទាំង4បាទគាត់ថាខ្ញុំធ្វើវីដេអូហ្នឹងភាគច្រើនគឺខ្ញុំធ្វើជាមួយតែអត្តសញ្ញាណប័ណ្ណតែប៉ុណ្ណោះអញ្ចឹងបងប្អូនខ្លះគាត់មានចម្ងល់មួយទៀតថាបងបើខ្ញុំបាន verify អត្តសញ្ញាណប័ណ្ណមួយហើយនៅក្នុង Appson ហ្នឹងតើខ្ញុំអាចយកអត្តសញ្ញាណប័ណ្ណរបស់ខ្ញុំហ្នឹងទៅ verify ជាមួយ Appson មួយទៀតបានអត់ No គឺមិនបានទេ Appson មួយបាន verify តែអត្តសញ្ញាណប័ណ្ណមួយទេណាតែបើសិនជាបងប្អូនចង់ verify ជាមួយនឹង Appson មួយទៀតបងប្អូនត្រូវតែមានជាមួយនឹងអត្តសញ្ញាណប័ណ្ណផ្សេងមិនអាចយកទៅបានទេមិនអាចយកជាមួយថាឥឡូវយើង verify អត្តសញ្ញាណប័ណ្ណហើយណាហោដល់ពេលយើងរកបានមួយទៀតយើងចង់ verify ជាមួយនឹងប័ណ្ណបើកបរគឺមិនបានទេដោយសារតែលេខកូដតែមួយទេបាទឈ្មោះតែមួយទេអញ្ចឹងគឺមិនអាចបានទេលុះត្រាតែបងប្អូនខ្ចីជាមួយនឹងបាទមិត្តភ័ក្តិឬក៏អាណាព្យាបាលរបស់យើងហើយបើសិនជាបងប្អូនបងតែមិនតាន់គ្រប់អាយុនឹងធ្វើជាមួយនឹងអត្តសញ្ញាណប័ណ្ណបងប្អូនអាចខ្ចីជាមួយនឹងឪពុកម្ដាយរបស់យើងបានណាបើសិនជាយើងគ្រប់គោលការណ៍អញ្ចឹងយើងចូលទៅមើលពីការបំពេញទាំងអស់គ្នាហើយសូមបញ្ជាក់បងប្អូនតិចថាអត់ដូចពីមុនណាពីមុនយើងថតយើងកាត់បានស្អាតល្អហើយតែឥឡូវនេះបើសិនយើងថតហើយអត់មានជាប់ដៃយើងទេក៏គេអត់ទទួលយកដែរដោយបងប្អូនខ្លះក៏ verify ទៅមួយសារអត់ទទួលពីរសារអត់ទទួលបីសារគឺចាត់ទុកជាមោឃៈហើយអញ្ចឹងលុត្រាតែយើងទៅខ្ចី Appson គេដាក់ចូលបានយល់ព្រមហើយបើសិនជាយើងបាទ verify ទៅហើយអត់បានសម្រេចអញ្ចឹងយើងត្រូវទៅខ្ចី Appson គេដាក់បើមិនខ្ចី Appson គេដាក់ទេបងប្អូនមិនអាចរកលុយបានទេហ្នឹងហើយអញ្ចឹងដើម្បីស្រាយចម្ងល់បងប្អូនទាំងអស់គ្នាយើងចូលទៅមើលទាំងអស់គ្នាមកទៅដោយសារតែថ្ងៃហ្នឹងគឺខ្ញុំស្នើសុំឲ្យទៅដល់បងប្រុសម្នាក់ដែលគាត់ឲ្យខ្ញុំជួយស្នើសុំឲ្យតែម្ដងដោយសារតែគាត់ស្នើសុំគឺមិនបានស្នើសុំគឺមិនបានបាទមានបងប្អូនខ្លះស្នើសុំជាមួយទូរស័ព្ទថាបានទេតែដល់ពេលស្នើសុំជាមួយកុំព្យូទ័របានណាហ្នឹងហើយអញ្ចឹងយើងចូលតែមកខ្ញុំធ្វើនៅលើទូរស័ព្ទដៃដើម្បីឲ្យបងប្អូនអស់ចម្ងល់ហ្មងណាតោះយើងចូលតែមើលទាំងអស់គ្នាហ្មងទៅឥឡូវយើងចូលមកដល់ទូរស័ព្ទដៃយើងហើយអញ្ចឹងបងប្អូនមើលសិនណាមើលនៅក្នុងអានដライអូសុំទោសមើលនៅក្នុង TY Studio របស់យើងហើយយើងមកចូលមើលអាកន្លែងនេះអន្តរាយតិចនេះណាឬហើយបងប្អូនចូលមកមើលលុយរបស់យើងដែលរកបានសិនណាបាទនេះ $10.62 អញ្ចឹងគឺយើងអាចដាក់ជាមួយនឹងអត្តសញ្ញាណប័ណ្ណបានហើយណាបាទដោយគេផ្ញើ Gmail ចូលមកក្នុងយើងតែម្ដងទើបយើងដឹងអញ្ចឹងបងប្អូនចូលនៅក្នុងនេះមកឬហើយនេះបងប្អូនមើលទៅនេះដែលគេឲ្យយើង verify ជាមួយនឹងបាទសម្គាល់គេហៅថាកាតសម្គាល់ណាបាទបងប្អូនអាចចុចចូលកន្លែងហ្នឹងក៏បានហើយក៏បងប្អូនចង់ចូលទៅបំពេញនៅក្នុងនេះក៏បានដែរបងប្អូនចុចចូលកន្លែងហ្នឹងទៅដើម្បីយើងចូលទៅបំពេញទាំងអស់គ្នាណាបងប្អូនចុចចូលនៅក្នុង Appson របស់បងប្អូនសិនមកណាបើបងប្អូនអត់ចុចចូលក្នុង Appson ទេគឺអត់ចេញរបៀបខ្ញុំទេដោយសារតែខ្ញុំបានដាក់នៅក្នុង Appson ហើយណាបាទអញ្ចឹងខ្ញុំចេញមករបៀបនេះបាទរួចហើយខ្ញុំបាទ copy ឈ្មោះរបស់គាត់នេះ copy ឈ្មោះរបស់គាត់មួយសិនមកណាហើយបងប្អូនស្នើសុំនោះបងប្អូនត្រូវតែពិនិត្យបច្ច័យមើលស្រុបបុលពិនិត្យមើលកន្លែងឈ្មោះបាទជាមួយនឹងអាសយដ្ឋាន
អាសយដ្ឋានមិនសូវសំខាន់ប្រមាណទេសំខាន់តែឈ្មោះតែប៉ុណ្ណោះបើសិនជាឈ្មោះនោះខុសនឹងអត្តសញ្ញាណប័ណ្ណក៏គេមិនឲ្យមកដែរណាបាទអញ្ចឹងយើងថយក្រោយយើងចូលទៅមើលនៅក្នុងបាទនៅក្នុងនេះរបស់យើងវិញបាទយើងថយបាទហើយខ្ញុំចុចចូលកន្លែងនេះបាទកន្លែងទឹកលុយបងប្អូនជិះមើលកន្លែងទឹកលុយគឺអត់តាន់លោតចូលទេណាអត់តាន់លោតចូលនេះឃើញទេតែលោតចូលនៅក្នុងបាទនៅក្នុង TY Studio ហើយឲ្យតែគ្រប់$10គឺកន្លែងនឹងលោតហើយអញ្ចឹងបងប្អូនអាចចូលនៅកន្លែងនឹងក៏បានហើយចូលនៅកន្លែងសាអំបញ្ញមិញក៏បានដែរណាចូលបានទាំងពីរអញ្ចឹងបងប្អូនជិះចូលកន្លែងនេះមកនេះកន្លែង Verify Now ហ្នឹងបងប្អូនជិះចូលកន្លែងហ្នឹងមកបាទពេលដែលបងប្អូនជិះចូលរបៀបនេះបងប្អូនមកមើលមកគឺគេឲ្យមាន4ជម្រើសនេះបងប្អូនមើលទៅឃើញមាន4ជម្រើសទេបើបងប្អូនដែលចេះភាសាអង់គ្លេសគឺมันសំខាន់ប្រមាណគឺគាត់អាចយល់តែបើសិនជាបងប្អូនដែលអត់សូវចេះភាសាអង់គ្លេសដូចជាខ្ញុំគឺពិបាកនឹងយល់អញ្ចឹងបងប្អូនមាន Translate មកហើយបងប្អូនដាក់មកចេះមកណាបាទមាន Translate បងប្អូនដាក់បកប្រែជាមកបងប្អូនប្រកាសជាឃើញបាទខ្ញុំពេចមកបកមកបាទទី1គឺភ្ជាប់ជាមួយនឹងបាទអញ្ញាធអញ្ញាប័នបាទជាមួយនឹងអញ្ញាប័នអីផ្សេងផ្សេងទី2ជាមួយលិខិតឆ្លងដែនទី3ជាមួយនឹងបាទអត្តសញ្ញាណប័នបាទទី3ទី4ជាមួយសុភ័ស្សនៈនៅណាបាទអាហ្នឹងគឺបានហើយហើយប័នអញ្ញាប័នហ្នឹងគឺអញ្ញាប័នគឺជាជាមួយនឹងប័នបើកបលឡានយើងហ្នឹងហើយណាទី1ហ្នឹងនេះទី1ហ្នឹងបាទអញ្ចឹងយើងភ្ជាប់ទៅបើយើងមានប័ណ្ណបើកបឡានយើងយកប័ណ្ណបើកបឡានបើយើងមានសុភ័ស្សនៈនៅយើងដាក់ស្នាក់នៅបើយើងមានជាមួយនឹងបាទអត្តសញ្ញាណប័ណ្ណយើងដាក់អត្តសញ្ញាណប័ណ្ណទៅសោះនឹងយើងពិបាកយើងដាក់អត្តសញ្ញាណប័ណ្ណទៅតែសូមបញ្ជាក់បងប្អូនតិចណាពេលដែលបងប្អូនថតជាមួយនឹងអត្តសញ្ញាណប័ណ្ណគួរតែបងប្អូនថតឲ្យជាប់ដៃណាថតរបៀបខ្ញុំនេះដូចអាហ្នឹងឧទាហរណ៍ថាហ្នឹងជាអត្តសញ្ញាណប័ណ្ណអញ្ចឹងបងប្អូនថតឲ្យជាប់ដៃរបស់បងប្អូនចេះមកទៅអាចគេយកតែបើសិនជាបងប្អូនថតឥមុនគឺគេអត់យកណាសូមបញ្ជាក់បងប្អូនអញ្ចឹងបងប្អូនចូលកន្លែងនេះមកបាទរួចហើយគឺចូលមកតម្រង់របៀបនេះណារបស់តម្រង់របៀបនេះបងប្អូនខាងលើនេះបងប្អូនជ្រើសយកបាទឈ្មោះណាឈ្មោះនេះឈ្មោះដើមបងប្អូនចុចមកពេលខ្លះគឺចេញមកឲ្យយើងតែពេលខ្លះទៀតតើតើយើងនឹងចូលទៅ copy នៅក្នុងបាទអាយផ្សាររបស់យើងរួចហើយបងប្អូនត្រូវជ្រើសរើសខាងក្រោមដើម្បីជ្រើសរើសថាតើបងប្អូនត្រូវភ្ជាប់ជាមួយអ្វីណាបងប្អូនចុចចំណងមកបាទបាទបងប្អូនចុចមកបាទដូចនេះតិចបងប្អូនណាបាទនេះដល់អូសឡើងទៅលើកន្លែងហ្នឹងដល់អូសឡើងទៅលើបន្តិចព្រោះអីវាមានតែចំណុចនេះឃើញទេនេះអញ្ចឹងបងប្អូនអូសឡើងទៅលើមកបងប្អូនដែលដាក់មួយអតញ្ញនបានបងប្អូនជួយកន្លែងនេះកាតណាបាទអញ្ចឹងបងប្អូនជួយកន្លែងកាតហ្នឹងមកគឺលោតមករបៀបនេះហើយពេលដែលលោតមករបៀបនេះបងប្អូនអាខាងលើនេះបងប្អូនត្រូវតែដាក់ខាងមុខនេះនៅខាងខ្នងអញ្ចឹងខ្ញុំចុចយកអាប់ឡូតជួយពីអាប់ឡូតព្រោះហើយខ្ញុំចុចយកកន្លែងនេះតែខ្ញុំសុំកន្លែងនេះខ្ញុំសុំលាក់បន្តិចបងប្អូនណាបាទខ្ញុំសុំលាក់បងប្អូនបន្តិចដោយសារតែនេះគឺជាបាទការតញ្ញនបានរបស់គេអញ្ចឹងខ្ញុំសុំលាក់ទៅដល់បងប្អូនបន្តិចបាទរួចហើយខ្ញុំដាក់ជាមួយនឹងអតញ្ញនបានបាទខ្ញុំបានដាក់តញ្ញនបាននេះចាំមើលបើសិនជាបងប្អូនដាក់ត្រូវគឺកន្លែងហ្នឹងគឺលោតមកធម្មតាតែបើបងប្អូនដាក់មិនត្រូវទេគឺកន្លែងហ្នឹងលោតខ្វែងណាបងប្អូនណានេះកន្លែងហ្នឹងណាចាំតិចអូខេគឺយកហើយអញ្ចឹងបងប្អូនដាក់បានខាងមុខហើយអញ្ចឹងបងប្អូនចុចចូលទៅខាងខ្នងម្ដងទៀតណាបាទអញ្ចឹងបងប្អូនចុចចូលទៅខាងខ្នងម្ដងទៀតហើយនេះហ្នឹងខ្ញុំមានខាងមុខនិងខាងខ្នងណាអញ្ចឹងខ្ញុំដាក់ខាងខ្នងមកបាទខ្ញុំសុំយកខាងខ្នងបាទជាស្រ័យផងណាបងប្អូនណាដោយសារតែខ្ញុំមិនចង់ឲ្យបងប្អូនឃើញប្រអីនេះគឺជាបាទអត្តសញ្ញាណប័ណ្ណរបស់គេទេបាទខ្ញុំសុំយកមួយសិនបាទ
sao ta nên tạ nhiên bàn bạc kê thế bọn phố nó mình là tạ nhiên bàn bạc nhầm tê chẳng hơi trong sông mà chia sài tạ đó bọn phố phòng bà rồi hơi dân đạn nó hàng khó nó bọn phố nó dân đạn nó hàng khó nó là tạ nhiên nó bàn bà để trong sông mà mình tí quá đó bà nhầm sông mà tí mà cứ đạn nó hàng khó nó bọn phố đạn nó hàng khó nó chứ chẳng chìm ô lăng tạ lỡ ai thoa để cho đáy quá đó bà nhầm đạn nó hàng khó nó nhầm tuyệt được hàng khó nó sao ta nắng dân mình ai bị chơi nhỏ bàn tê nó bà sân chỉ bà trên bán nhưng nó bà trên nhà bọn bọn thời nhờ tại nó cứ mình ai bà trên bàn thì bà bê đã bọn bọn đại chấn à khẳng lơ nó cứ nó khẳng mốc khẳng nó khẳng nó khẳng nọ nó bọn bọn cho rơ khẳng lơ nó cứ trâu chứ mua nó ở trâu chỉ mua nó ở tạ sinh nó bán rồi hết lại thì bì nó bọn bọn trâu thì chơi rơ chỉ mua nắng bà đi thà chỉ mua nó ở tạ sinh nó bán được lại nhà personal đi hay chỉ mua nó cạn đi bọn bọn chơi rơ nó máu ta bọn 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 nguyên bàn bạc bó bọn bọn bàn bạc bò màu nát mà bây giờ bọn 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 bình rồi hãy bọn bọn cho nịch bình tố mà cái gì bình tố máu rồi hãy cái lại ní cái ai bọn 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 bình xa thông mây vinh chỉ mùi nắng đại dương bọn bình là không ai sẵn chẳng kê lột lột một lại nơi dương ở dưới trời rồi hãy bọn bọn chỉ lại nó một bạc máu này chứ ta một bạc lại đến cư với bọn bình ao từng ọ thì nhớ bọn bọn khang lớn ấy cứ dân chơi rụt thọ thải hỡi bà ri ai khang ấy cứ xây dựng than là bỏ dở bà chỉ mua nằng khung thằng cát nông bính chỉ mua nằng ở posta code mà mượn pi pon rồi hái bông pon tao tầm mượn hàng cầu này phò nè bắt giặt bắt tay kê nè cứ dân bắt tay mày đặt thèm một đĩa bà chẳng chơi rồi rồi hết bông pon đó bà chẳng chơi cho cái lại nhờ submit nè submit tao cứ ok ơi bà submit cái này nó khả năng ai verify bàn tay này khả tiết cứ verify mặt bàn tề bọn bọn chia diêm mới cùng chia diêm xa đó bàn và bàn đang hãy bọn bọn cho gột ít nhìn máu bà viết thua lỡ tu sao với tu những tích này bọn bọn đó bà bọn bọn khơi nế khơi bàn ở verify nào nữa cứ dương bàn verify hay hỏi anh chấn dương refresh về màu mà xa màu đó bà dương refresh về màu xa tới ta ở bạc rồi nớ ta giúp bạn ở verify hỏi hỏi nè bà giúp bạn verify hỏi verify rồi rồi hỏi ở số một chạy bóng phôn thịt bê để kê tổ tuôn vô chỉ mùi nâng ca verify rồi bỏ giờ nâng là nên thì tiết bạc đó bóng phôn á bê để kê tổ tuôn vô bị ca verify tạ sinh nhận bạn bỏ giờ kê nâng nhà ngay đại kê nhà phim cốt mà giờ nè phim cô đại bà thẻ bà đo sọc mai giờ này cứ miền chùm nguồn bà bị chạp đàm bì mà tất tộc bày ở tất tất thẻ mặt đỏ bây giờ thẻ mặt đỏ lấy bọn ôn cho tao bổng bánh nọc nông nè nọc nông lại nế mà nè nọc nông lại nè cứ cái nhà mong món cái nhà lịch cô được tha ở cái trọc nhà mong ngày nâng chẳng cứ cái đạn ngày nâng ngay để kịp nhà lịch cô màu hay lịch cô để kịp nhà mong nó cứ mau bị bà tay sang gặp bùa mà đo sọc mai giờ đằng nhạc là cứ trong tài mùa tích nhạc là bây giờ tích nhạc là bi khai của miền này tớp lịch cô đứng lẹ mà đo giờ nâng ngày chẳng dân trăm đàn tam đàn được ngọt nếp và sinh chiệt lịch cô lẹ máu trong nâng prap bi được biết bằng pin lịch cốt hỏi mua tiết trong nâng prap bằng phôn bi được biết bằng pin tạ này và sinh ra bằng phôn bằng pin tạ thế bằng phôn cư mình ai chẳng bà nụ tì hay ca bằng pin tạ nâng lụt ra tài lùi những lẹ cho nó không ai sinh nó không ai sẵn nó sẽ cho nó lại như này sẽ cho lại nó cứ kêu ai bỏ bỏ bằng bánh tắc hay nó bằng bánh chỉ mua nó công tình hiệu kia đại dương tự lùi mà bị cao và tên năng nâng hay bỏ bỏ này chân ở video nó cứ miền tập đăng thế hay bỏ mơ toàn bỏ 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 toàn xa mơ màu xa đào mình tới hay phía dưới mơ bỏ bỏ nó bạp chiều dưới mơ nâng dồn tay bỏ phía dưới mơ tế vật gọt nó bỏ bỏ gửi dồn tê nâng hay bỏ bỏ anh chẳng ngờ video nó bị chọc trong đằng hãy ở con chát mà phố này bạn thật là video này rồi có một con càng dễ đầy lửa lũi xong mà chia sẻ phong bạn ở con chát mà phố bạn chẳng điệp lý